ហោសកម្មទុបីទាំង5គ្មានសល់ចន្លោះសូមរួចទុភ័យតាមពីទាំងអស់រួចផុតត្រឡាក់ពីនេះទៅហោសូមអញ្ជើញក្រាបថ្វាយបង្គំដល់អ្នកទាំងអស់គ្នាព្រះតែព្រះគៀពរនឹងញាតិញោមអើយសូមអញ្ជើញកូនចៅស្វាយបង្គំអ្នកបតាយទៅបពុកតំណាងឲ្យព្រះរស់របស់យើងស្វាយបង្គំ3ដងរបស់ព្រះពរណាម្ដងទៀតពរណាស្វាយបង្គំដោយចិត្តជ្រះថ្លាដោយចិត្តយុទ្ធហាយើងបានស្វាយបង្គំបពុកបតាយយើងបានបុណ្យច្រើនមែនទែនអរម្ដងទៀតពរ1ស្វាយបង្គំណាស់ទៀតធំ1 2 3 ហើយមិនអង្គលេថាម៉េចទូកាត់ត្រីខាងអញ្ចឹងណាដោយពរហើយយោមកូនចៅដែលស្ដាប់ខ្មែរបានមិញណាព្រោះយោមអាចារ្យគាត់សុំសមាទោសមិញយោមលឺហ៎ព្រោះកូនចៅគាត់ស្ដាប់បានលឺហើយហ្នឹងហើយយោមបើស្ដាប់លឺថាគាត់ចិញ្ចឹមកូនធ្លាប់កូនសពតមកជាមួយឪពុកម្ដាយមកតូចមកធំចឹងថ្ងៃនេះសុំឲ្យឪពុកម្ដាយអត់ទោសដល់កូនណាកូនសុំការធ្វើបុណ្យជូនហ្នឹងថ្ងៃនេះបុណ្យបច្ច័យ4ដែរព្រោះណាសុំបុណ្យធំហ្នឹងយើងបានបុណ្យ2ហ្នឹងឯងនិយាយបានធ្វើទេហើយក៏និយាយបានជួបជុំបងប្អូនចឹងដែរហើយនៅខាងមុខនេះញោមឃើញទេព្រោះមានត្រៃមានស្បងត្រៃស្បៃជីវัวមាននឹងមហូបអាហារចំណីដល់ប្រណិតដើម្បីត្រៀមទុកលើកជូនលោកអ្នកមានគុណហើយញោមសម័យកូនចៅសម័យមើលកាលពីដើមញោមធ្លាប់ចិញ្ចឹមកូនទាំងឡាយដល់បច្ច័យទាំងឡាយ4ទៅធ្លាប់ទិញសម្ភារបំពេញឲ្យកូនចៅឲ្យកូនធ្លាប់បញ្ចុកបាយទឹកចំណីដល់កូនឥឡូវនេះថ្ងៃនេះកូនចៅមួយសូមលើកត្រៃលើកត្រៃទៅបងណាសូមលើកត្រៃជូនដល់អ្នកមានគុណវិញហើយត្រៃនេះគឺយើងដូចជាតំណាងឲ្យសម្ភារបំពេញកូនចៅលើកជូនអ្នកម្ដាយអញ្ចឹងព្រោះហើយមានបាយទឹកយកឃើញណាកូនចៅឃើញមានបាយ2 3ថាសហ្នឹងកូនណាអឺយកធ្លាប់ចិញ្ចឹមធ្លាប់បញ្ចុកកូនដល់ថ្ងៃនេះកូនសូមលើកបាយជូនអ្នកម្ដាយឪពុកពូមីងហើយសូមបញ្ចុកបាយពូមីងហើយកិច្ចការបន្តមុនយើងធ្វើពិធីសូមអញ្ជើញអឺបងស្រីលឹមសូគីកូនណាសូមបត់កូនសូមលើកត្រៃជូនដល់អ្នកមានគុណហើយយកឧបសការកែវសាវចាំបុត្រអ្នកមានគុណលើបាយជូនដល់សូមអញ្ជើញកូនចៅកាន់ត្រៃឡើងកូននេះហើយទាំងអស់គ្នាកាន់ត្រៃរបស់គ្នាទៅព្រោះណាហើយចាំពេលដែលមុខស្មោចចប់ចាំយើងលើត្រៃជូនទាំងអស់គ្នាបុត្ររបស់គ្នាកាន់ទូរបស់គ្នាទៅដាក់ចំកដាលចំបាវដាក់កាន់ចំកដាលរបស់គ្នាព្រោះណាកាន់ទូររបស់គ្នាកម្លាយើងប៉ះតតគ្នាទៅណាហ្នឹងហើយចាំដល់ពេលមិនតន់ចាំដល់ពេលបងមុខស្មោចចប់